ទម្លាយអត្តសញ្ញាណមនុស្សទាំង9នាក់ដែលបានស្លាប់នៅក្នុងហេតុការណ៍ធ្លាក់យន្តហោះនៅប្រទេសថៃកាលពីថ្ងៃទី22ខែសីហាឆ្នាំ2024នេះមានហេតុការណ៍ករណីធ្លាក់យន្តហោះខ្នាតតូចដល់គួរឲ្យរន្ធត់មួយគ្រឿងនៅប្រទេសថៃដែលបណ្ដាលឲ្យមនុស្សចំនួន9នាក់បានបាត់បង់ជីវិតតាមព័ត៌មានបានដឹងថាយន្តហោះខាងលើជាយន្តហោះប្រភេទ Cessna Caravan C208 របស់ Thai Flying Service Company Limited ដែលបានធ្វើដំណើរចេញពីព្រលានយន្តហោះសុវណ្ណភូមិឆ្ពោះទៅកាន់កោះម៉ៃស៊ីខេត្តត្រាងគណៈនោះដែរយន្តហោះហោះហើរបានត្រឹមតែប្រមាណ10នាទីស្រាប់តែផ្ទុះឆេះរួចក៏ធ្លាក់ចុះមកក្រោមចូលក្នុងព្រៃកោងកាងមួយកន្លែងនៃខេត្តឆាក់ឈើតែម្ដងដោយឡែកតាមប្រភពព័ត៌មានបានដឹងថាមនុស្សនៅលើយន្តហោះទាំង9នាក់ដែលក្នុងនោះមានជនជាតិថៃចំនួន4នាក់និងជនជាតិចិនចំនួន5នាក់ក្នុងចំណោមជនជាតិថៃទាំង4នាក់មាន2នាក់ជាមនុស្សប្រុសដែលជាអ្នកបើកបរដោយម្នាក់មានអាយុ61ឆ្នាំនិងម្នាក់ទៀតមានអាយុ30ឆ្នាំដោយឡែកជនជាតិថៃ2នាក់ផ្សេងទៀតជាមនុស្សស្រីជាបុគ្គលិកលើយន្តហោះម្នាក់អាយុ34ឆ្នាំនិងម្នាក់ទៀតអាយុ25ឆ្នាំចំណែកឯអ្នកដំណើរ5នាក់សត្វតែជនជាតិចិនក្នុងនោះមនុស្សចាស់ចំនួន3នាក់ស្រី2នាក់ក្នុងនោះរួមមានអាយុ42ឆ្នាំម្នាក់និងម្នាក់ទៀតអាយុ38ឆ្នាំជាមួយនឹងមនុស្សប្រុសម្នាក់អាយុ38ឆ្នាំព្រមទាំងក្មេងស្រី2នាក់ទៀតដែលមានអាយុ13ឆ្នាំនិង12ឆ្នាំយ៉ាងណាមិញមកដល់ពេលនេះក្រុមអាជ្ញាធរកំពុងតែអន្តរាគមន៍ជួយរកសាកសពជនរងគ្រោះទាំង9នាក់នៅតំបន់ដែលយន្តហោះធ្លាក់នោះដោយតាមព័ត៌មានឯកដឹងថាគេបានប្រទះឃើញសាកសពជាបំណែកយ៉ាងច្រើនបំណែកនៅកន្លែងកើតហេតុបាទប្រិមិត្តនេះគេតកទៅនឹងករណីធ្លាក់យន្តហោះខ្នាតតូចនៅឯប្រទេសថៃដែលបណ្ដាលឲ្យមនុស្សទាំង9នាក់នៅលើយន្តហោះបានមានក្មេងចាស់ប្រុសស្រីបាទស្លាប់ទាំងអស់គួរឲ្យអាណិតធម៌មែនទែនដែលហោះឡើងត្រឹមតែ10នាទីប៉ុណ្ណោះមិនដឹងថាបញ្ហាឬក៏ចែកទេសអីនោះទេបាទស្រាប់តែផ្ទុះឆេះរហូតដល់ធ្លាក់ចុះមកក្រោមតែតែម្ដងអរគុណប្រិមិត្តជើងបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតពិធីការនីពេជ្រស្រីរតពោពាកយ៉ាងចាក់ដោតពេលស្លៀកឈុតកូនក្រមុំក្រោយទទួលរោងការរិគុណស្លៀកឈុតកូនក្រមុំសៀមពិធីការនីពេជ្រស្រីរតបានរក្សាភាពស្ងប់ស្ងាត់បន្ទាប់ពីទទួលការរិគុណពីសំណាក់មហាជនមួយចំនួនក្រោយពីនាងបានស្លៀកឈុតកូនក្រមុំសៀមដើម្បីផ្សព្វផ្សាយឲ្យសំអាងការមួយកាលពីម្សិលមិញនេះប៉ុន្តែយ៉ាងណាមិញពិធីការនីកូនពីររូបនេះបានលើកឡើងយ៉ាងចាក់ដោតនៅពេលដែលនាងស្លៀកឈុតកូនក្រមុំបែបខ្មែរយ៉ាងស្រស់ស្អាតគឺដឹងថាថ្មីៗនេះពេជ្រស្រីរតបានទទួលផ្សព្វផ្សាយចំអាងការល្បីមួយដែលត្រូវគេស្គាល់ថាជារបស់អ្នកផាត់មុខដ៏ល្បីគឺលោកឌីដានីយ៉ែលប៉ុន្តែគេសង្កេតឃើញការស្លៀកឈុតកូនក្រមុំរបស់ពេជ្រស្រីរតជាឈុតរបស់ប្រទេសសៀមជាហេតុធ្វើឲ្យមហាជនជាច្រើនបានសម្ដែងការហ៊ុះចិត្តនឹងបានចូលទៅខមមិនរិគុណចំចំដល់ពិធីការនីនេះគ្រប់គ្នាដោយអ្នកខ្លះបានលើកឡើងថាសូមបញ្ចេញមតិបន្តិចមនុស្សស្អាតតែឈុតអត់ស្អាតបងជាតារាម្នាក់បងគួរតែយល់ថាអ្វីដែលមិនគួរបង្ហាញខ្មែរមានឈុតអញ្ចឹងពីកាលបើគេឌីលមួយប្រទេសយល់ថាវាជាការងាររកចំណូលរបស់បងហើយសំអាងការមួយចំនួនក៏អញ្ចឹងដែរដូចអត់ចេះគិតមកក្រៅសោះសូមអរគុណតារាគេដាច់ខាតមិនប៉ះពាល់របស់ខ្មែរអញវិញខំអើយខំសូមឈប់សាបព្រោះវប្បធម៌របស់គេទៅកុំប្រាប់គេថាខ្មែរត្បិតមានការបញ្ចេញមតិរិះគន់ជាច្រើនដោយសូមឲ្យលុបរូបភាពស្លៀកឈុតកូនក្រមុំរបស់ប្រទេសសៀមក្តីតែពិធីការនីពេជ្រស្រីរតមិនបានតតបអ្វីឡើយព
ូគឺនាងនៅតែរក្សារូបភាពមួយនោះដដែលប៉ុន្តែនៅថ្ងៃទី24ខែមុខនេះពេជ្រចរិយរតបានបង្ហោះរូបភាពឈុតកូនក្រមុំបែបប្រពៃណីខ្មែរយ៉ាងស្រស់ស្អាតជាមួយនឹងលោកអេលិចចិនត្រាដោយភ្ជាប់សារបែបបង្កប់ន័យថាតើមនុស្សប្រមាណអ្នកដែលទៅសារនឹងសាររូបភាពនេះបាទប្រិមិត្តនេះគឺតកតឹងនឹងការិគុណទៅលើពិធីការនេះដើម្បីឈ្មោះប្រុកដែលបានថតសម្អាងការតែបែបជាថតបាទឆ្លៀកពាក់បែបប្រពៃណីថៃតែយ៉ាងណាក៏អ្នកនាងបានឆ្លៀកឈុតបាទកូនកំមុំបែបប្រពៃណីខ្មែរឃើញថាស្រស់ស្អាតអរគុណប្រិមិត្តជួយបញ្ចប់នៅអត្តបទទាំងពីរនេះ